គ្របជំិសូវអនុលោមលោកសេនគញ្ញាមការកម្មវិធីកម្ពុជា2050ឬក៏ហៅថា Cambodia 2050ចានៅក្នុងសព្ទានេះផងដែរគឺយើងមានកិត្តិយសដែលបានផ្ដល់ដោយលោកអាយកៈរដ្ឋទូតជប៉ុនប្រចាំនៅប្រទេសកម្ពុជាគឺលោកមីកាមិម៉ាសាហิរ៉ូចាដែលបានផ្ដល់កិត្តិយសតែតកតងទៅនឹងទំនាក់ទំនងកម្ពុជាជប៉ុនក៏ដោយជាវិនិច្ឆ័យឲ្យនៅក្នុងនោះក៏យើងនឹងនិយាយអំពីតកតងទៅនឹងការធ្វើយ៉ាងម៉េច ដើម្បីជួយគ្នានៅក្នុងគ្រានេះតែម្ដងយើងឃើញឲ្យថាប្រទេសកម្ពុជាកំពុងតែរងនៅវិបត្តិ COVID ដែលកំពុងតែកើតមានឡើងផងដែរចាចាដូច្នេះជាដំបូងនេះផងដែរសូមជួបជាមួយនឹងអាយ៉ដមអាយ៉កៈរាជទូតប្រចាំជើងចាស់ចាសូមគោរពជំរាបសួរ អឺទស្សនកិច្ចយើងឃើញថាសម្រាប់ប្រទេសកម្ពុជារបស់យើងនឹងជប៉ុនគឺយើងមានតំណែងជាផ្លូវការតាំងពីឆ្នាំ1953មកម្លេះចានៅក្នុងនោះយើងក៏សូមគោរពឯកឧត្តមឯកអគ្គរដ្ឋទូតដើម្បីជម្រាបអំពីប្រវត្តិសង្ខេបខ្លះៗក៏ដូចជាលទ្ធផលតែការចាញ់ពីតំណែងកម្ពុជាជប៉ុននេះផងដែរចាសូមអរគុណចាំមានសូម え、日本とカンボジアあの、ナジャジャな、ក្នុងនាមជាប្រទេសអាស៊ីដូចគ្នាប្រទេសជប៉ុននិងប្រទេសកម្ពុជាមានប្រវត្តិប្របតទំនាក់ទំនងគ្នាយូរណាស់មកហើយក្នុងសតវត្សរ៍ទី17នៅរាជធានីឧដុង មានទីប្រជុំជនជុនចិនជប៉ុននៅនៅប្រាសាទអង្គវត្តគរមានបនសូលតុកនៅអកសោឬជុនចិនប្រាសាទដែលជុនចិនជប៉ុនបានសុសេពេលមកដល់កម្ពុជានៅពេលនេះបងដែរលើសពីនេះទៀតបណ្ឡាយខ្មែរ apply លពៅភាសាជប៉ុនហៅថាកាបូជាមានគេនិយាយថា kalpi down apply លពៅនាំមកពីប្រទេសកម្ពុជាទើបដราบបានគេបន្តហៅឈ្មោះ player ពលតាកម្ពុជារដ្ឋធម្មតសព្វថ្ងៃនេះនៅប្រទេសជប៉ុនទោះជាតំណាក់តំណងជប៉ុននិងកម្ពុជាបែបប្រវត្តិសាស្ត្រនៃការប្រកបដូរប្រជាជិមនិងប្រជាជិមមានយូណាហ៍ម៉ៅហើយហើយតំណាក់តំណងការទូតវិញរបស់ប្រទេសទាំងពីរដូចពេលបច្ចុប្បន្ននេះគឺបានចាប់ផ្ដើមនៅឆ្នាំ1953ក្រ ாய் ក្រ ாய் មកប្រទេសកម្ពុជាបានស្ថិតក្នុង ស្ថាបត្យកម្មលំដាប់ដោយសង្គ្រាមស៊ីបោនៅពេលសង្គ្រាមស៊ីបោប្រទេសពងបានក opi មហាអំណាចផ្សេងទៀតគឺមានទំនេតដំណំផ្ទាល់ជាមួយនឹងសង្គ្រាមស៊ីបោនេះទេហើយនៅទសវត្ស1980នៅពេលដែលសង្គ្រាមត្រជាក់បានបញ្ចប់ហើយកម្ពុជាស្វែងរកសន្តិភាពជប៉ុនក៏បានចូលរួមចំណែកដល់ ការកសាងសំណង់ស្ពានរបស់កម្ពុជាដោយបានជួមរុំក្នុងការជួចចាសស្ថាបត្យកម្មប្រៃម៉ៅទៀតដោយបានឆ្លងកាត់សំក្រៀនស៊ីវីលត្រូវបានប្រតិកម្ពុជាត្រាប់បានបំពេញបំប្លាញពេលនេះហើយជាពេលដែលកម្ពុជាត្រាប់ក្រោកចෝឡើងវិញ ដូចនេះដំបាយស្ដាប់ប្រតិកម្មចល័ងវិញចំពោះបាននិងកម្ពុងបដិការការគណត្រោក៏ចាប់ប្រតិបត្តិការសេតកេលឺវិស័យនានាចាប់តាមពីពេលរហូតមកដល់បច្ចុប្បន្ននេះនៅឆ្នាំ2013 ក្រៃរយចុះពេលហុកសាប់ឆ្នាំមុនទៅអំពីបានបានការទំនាក់ទំនងការទូតនៅឆ្នាំ1953ដំណាក់ទំនាក់ទំនងរវាងប្រទេសទាំងពីរបានជាអតីតគម្រិតភាពជាដៃគូយុទ្ធសាស្ត្រសម្ដេចតេជោហ៊ុនសែនបានទៅទស្សនាកិច្ចនៅប្រទេសជប៉ុន៣ឆ្នាំជាប់គ្នាចាប់តាំងពីឆ្នាំ2017ហើយនៅឆ្នាំ2019សម្ដេចព្រះបរមនីតនរោត្តមសីហមុនីទ្រង់ក៏បានយាងចូលរួមព្រះរាជពិធី រងរិទ្ធសម្បត្តិរបស់ប្រជាកលនាប្រជាចារអធិរាជជប៉ុនប៉ុន្តែគួរឲ្យសក្តានុពលកាលពីឆ្នាំមុន avaisa អលប៉ពលនៃ Covid-19 បានធ្វើឲ្យការប្រាពប្រជាជនត្រូវបានផ្អាកប៉ុន្តែទោះបីស្ថិតក្នុងស្ថានភាពពិបាកក៏ប៉ុមបន្តការអភិវឌ្ឍក៏ដោយគួរឲ្យដំមតិគីរដ្ឋមន្ត្រីការបរទេសជប៉ុនបានធ្វើដំណើកទៅស្នាក់នៅកម្ពុជា ហើយបានពិភាក្សាគ្នាពីការបង្រឹងទំនាក់ទំនងវិសាមប្រទេសជួរទាំងពីរនិងវិធានការទប់ស្កាត់ជំងឺកូវីដ19ជាដើមក្រុងភៀបជាតីគយយុទ្ធសាស្ត្រនេះយើងសង្ឃឹមថាទំនាក់ទំនងនឹងត្រូវបានបង្រឹងបន្តទៀតនេះពេលអនាគតឲ្យច្បាស់និងបានតរគាន់ត្រលដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅកម្ពុជា គ bon ោលដូចជាប្របដោបបតួ្នុងប្រជាជនរួមទាំងវិស័យផ្សេងទៀតផងដែរបច្ចុប្បន្នប្រទេសកម្ពុជាមានគំនោនសេតកេអវិជ្ជមានបន្តិចបួនទួចាប់តាមពីជំនាន់ដាស្រជំងឺកូវីដ -19 ក៏ប៉ុន្តែជានានិកាកំពុងរក្សាបាននូវអត្រាកំនោនខ្ពស់ដែលធ្វើឲ្យភាពទៀងនៃទុតិយភញ្ញកកំពុងមានការកើនឡើង ទោះបីជាធម្ម hom ទីផ្សារនៃប្រទេសកម្ពុជាតែមួយมันទន់ធំទូលាយណាស់ទេក៏ប៉ុន្តែប្រសិនបើយុឺមឺតកងកម្ពុជាជាដំបងសេតកិច្ចមេគង្គរួមគ្នាចេញមួយប្រទេសចិត្តកម្មថៃនឹងវៀតណាមហើយប្រទេសកម្ពុជាស្ថិតនៅចំកណ្តាលនៃតំបន់នេះព្រមទាំងមានកម្លាំងពលកងវីកម៉េង នឹងជឿជាក់ថាពេលអនាគតកម្ពុជានឹងក្លាយទៅជាទីផ្សារនឹងទូទាំងវិនិយោគដ៏សំខាន់លើពីនេះទៀតបពញ្ញកគមាន thái ទួចឬការវិនិយោគពីបរទេសដែលចូលឲ្យប្រតិកម្ពុជាកាន់តែមានភាពតេតានខ្លាំងឡើងកម្ពុជាមកពីលោកកំពុងតកម្មទៅដល់ សម្រាប់សំណួរជាបន្តទៅទៀតនេះដែរគឺតកតងទៅនឹងថាតើសម្រាប់ទំហំពាណិជ្ជកម្មកម្ពុជារបស់យើងយើងឃើញថានៅក្នុងឆ្នាំ2020កម្ពុជានិងជប៉ុនគឺមានទំហំវិនិយោគរហូតទៅដល់76000លានដុល្លារចានៅក្នុងនោះគឺកម្ពុជារបស់យើងបាននាំចិញ្ចឹមទៅកាន់ទីផ្សារប្រទេសជប៉ុនប្រមាណជា475 លៀនដុល្លារជាងចាហើយនៅក្នុងនោះឃើញថាជប៉ុនបាននាំចូលមកក្នុងប្រទេសកម្ពុជាវិញគឺទំហុំទឹកប្រាក់ប្រមាណជា111លៀនតែប៉ុណ្ណោះទេថាតើទំហុំនៃការវិនិយោគរវាងកម្ពុជានិងជប៉ុននេះជាទំហុំតូច ឬក៏មានទំភុំធំហើយថាតើក្នុងនាមឯកឧត្តមក៏ដូចជាតំណាងឲ្យរាជរដ្ឋាភិបាលនៃប្រទេសជប៉ុនយ no ាងមានកូននយោបាយឬក៏យុទ្ធសាសអ្វីខ្លះដើម្បីធ្វើឲ្យការវិនិយោគក៏ដូចជាទំភុំនៃការវិនិយោគរវាងកម្ពុជានិងជប៉ុនហ្នឹងកាន់តែមានភាពរីកចម្រើននិងពង្រីកវិសាលភាពមិនថានធាការសូមអរគុណអានោពាយិទោសិនូកាន់កេទេស្គេដូមក បាទពាក់ព័ន្ធនឹងវិស័យពាណិជ្ជកម្មនៃកម្ពុជានឹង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 កម្ពុជា តំណញត្តំណំピアノチកម្មរុបៀមពតិទាំង២កំពុងរៀបចំរោងជាលំដាប់ដែលនេះជាពត៌មានបញ្បង្ហាញថាផលិតផលរបស់កម្ពុជាផ្ដល់ទៅលើសម្ leptonic ពុំពៈគំពន់จักรឫសយ៉ាងរំមាំនៅនៅក្នុងទីផ្សារជប៉ុនប៉ុន្តែតំហំピアノチកម្មសរុបជាមៃជប៉ុនការពីចំណំបានទុយចុះប្រមាណ១០%គឺដោយសារតែនៅជប៉ុន Uh, area bot chennai lui tra bang kat bontoi thaisakop 79 pontai chen ni neka kư tomhom pianichakam sorop compound kaonam ru vien putte tean pi toba tomhom pianichakam toicha prohay to pek roy kal pi chenam mon ko dai ko mien palutapang muichamnu mieng ka nam chen kaonlam toichakru bomlah akisni chedam នេះបង្ហាញថាតាមសាស្ត្រអតិពុនៃកោវិទ9គណៈពេលដែលការទើបពីពុតកំខ្សែសម្បផ្គក់ក់នៅចំវិញពីពបលោកបានคลายជាប្រតិបត្តិរបស់សាហាគ្រេសជាជ្រាននេះប្រតិកម្មជាអាចនឹងคลายជាមូលដ្ឋានផលិតកម្មថ្មីប្រតិកម្មជាអាចបង្កើនការនាំចេញនៅ ទំនិញជាចារាមប្រពតតាមរជ្ជការបន្ទប់បន្ទាល់ជាបន្ទ uan នៅទុនធៀមនេះតើតောင်းត្នឹងបលតកម្មការពង្រីកលុបតិតចិត្តវិនិយោគនិងការតេកទៀនឧស្សាហកម្មបលតកម្មថ្មីថ្មីបောင်းនិយាយពីការវិនិយោគវិញធំហុំទឹកប្រវិនិយោគសរុបរបស់ជប៉ុននៅកម្ពុជាមានចំនួនពី85,000លៀនដុល្លារសហរដ្ឋអាមេរិក ដែលជាចំនួនឡុងដាប់ទី4ពន្ធាពីជិងកូរេកានត្បូងនិងចក្រពតអង់គ្លេសចំនួនសមាជិកនៃសហគមន៍ទូរគិច្បពំនៅកម្ពុជាគេហៅកថាជេបាបច្ចុប្បន្នមានចំនួន254ក្រុមហុំគឺបានកើនឡើងប្រហែល150ក្រុមហុនក្នុងរយៈពេលតពឆ្នាំចុងក្រោយនេះ ក <mid -ish> ្រុមហ៊ុនជប៉ុនក compong សំឡងមកប្រទេសកម្ពុជាតាមបីបង្កើតមេរតាតាមប្រទេសកម្ពុជាកាវីនយោពពីប្រទេសជប៉ុនផ្តល់សហការតាមប្រទេសកម្ពុជាគឺត្រូវបានគេរំពឹងយ៉ាងខ្លាំងថានឹងអាចផ្ទៃបច្ចេកវិទ្យានិងការបំកំការងារ លុបពីនេះទៅទៀតមានគម្រោងជាច្រើនដោយជាភាសាទំនើបអ៊ីអូមដែលជាអតិពលយ៉ាងខ្លាំងទៅរុបៀបរស់នៅក្នុងប្រព័ន្ធប្រជាធិបតេយ្យក្នុងន័យនេះការវិនិយោគរបស់ក្រុមហ៊ុនជប៉ុនគឺមានចំនួនខ្លះមានលក្ខណៈគុណភាពល្អកោះគ្នាពីការវិនិយោគពីប្រទេសផ្សេងៗ ហើយខ្ញុំកតាកាវីយករបោះជប៉ុនអាចចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសកម្ពុជាបន្តទៀតនៅក្នុងកិច្ចប្រជុំនៃគណៈកម្មាធិការជំន្រោះកម្ពុជាជប៉ុនដែលរៀបចំឡើងដោយក្រួងខ្ញុំផ្ទាល់ជាឯកអគ្គរដ្ឋទូតជប៉ុននិងឯកឧត្តមសុកចេនដាសាវីជារដ្ឋមន្ត្រីក្រសួងនាយករដ្ឋមន្ត្រី ហើយជាអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍន៍កម្ពុជាអ្នកតំណាងសមាគមទូរលេខជប៉ុននៅកម្ពុជានិងក្រសួងស្តារបំៀបពន់បានទូកា PPX គ្នាលុបបញ្ហាចលះនានាតាមវាយការវិនិយោគមកតាមធាតនៅកម្ពុជាហើយបានដាក់ចេញនូវកំណត់និងអនុសាសជារៀងរាល់ឆ្នាំយងសង្ឃឹមថាតាមរយៈ kait ka baep nih ka viniyok robos krom hon japon ning khang lang tam tiet protei japon miem bomnong thveu chamnuon lue ka viniyok da kdut dong ka apivot protei kampuchea ning ka thveu aoy prosalang neu chip phiep rohm neu robos protei jem toich nih namai dosrai panih hap seng seng soms da dau yo jut tok da neu ka luok lang robos krom hon japon neu kampuchea paon dae nơ yeah, thank you yeah um cha chi monta ne te te ni dai samnu chi monta ku kaetong te nang thap ta អៃដំផ្ទាល់មានកោដៅក៏ដូចជាយុទ្ធសាសយ៉ាងមុតតតងទៅនឹងការសហការគ្នាជាមួយនឹងប្រទេសកម្ពុជានៅក្នុងនាមជាប្រទេសជាដៃគូអភិវឌ្ឍក៏ដូចជាមានតំណែងតំណងល្អជាមួយគ្នាជាយូរមកហើយយើងឃើញថានៅក្នុងប្រទេសកម្ពុជារបស់យើងក្នុងពេលបច្ចុប្បន្ននេះគឺកំពុងតែរងគ្រោះតវិបត្តិ COVID យើងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃគឺមានការកើនឡើងតើក្នុងនាមអៃដំដែលជាដំណើរ អ៉ាប្រទេសជប៉ុនក៏ដូចជាអឺជាអង្គការអន្តរជាតិមានមុខថាតើយើងមានអឺយុទ្ធសាស្ត្រអ្វីដើម្បីរួមគ្នាសហការដើម្បីជួយដល់ប្រជាកម្មជានៅក្នុងវិបត្តិរបស់ក្រុមហ៊ុនត្រៃសម្រាប់កម្ពុជាយើងមានប៉ុណ្ណាចា៎えまず初めに តបនីរិយចេបតមយងខ្ញុំសូមថ្លែងអំណរគុណនឹងសម្តេចនៅការគោរពចំពោះកិច្ចគាំទ្រប្រឹងប្រែងរបស់ស្ម dais ទីជោហ៊ុនសែនក្រសួងសុខាភិបាលនិងពីគីពីពន្ធដារទីដែលបានចូលរួមតបស្កាត់ការរីករាលដាលនៃកូវីដ -19 ចាប់តាំងពីឆ្នាំមុនប្រតិកាត3020កែគម្ពះដែលបំដល់ឲ្យមានការរីករាលដាលនៃការឆ្លងយ៉ាងច្រើននេះ ក <mí> ម្ពុជាមានការសោកស្ដាយប៉ុន្តែពេលនេះគឺជាពេលវេលាដ៏សំខាន់ហើយបើទៅដោយជាប្រទេសជប៉ុនក៏កំពុងប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ដែលស្ថិតក្នុងស្ថានភាពលំបាកគណនីក៏យើងនៅតែសហការយ៉ាងរួមរំជាមួយប្រទេសកម្ពុជាយើងគិតថាការពង្រឹងប្រព័ន្ធវិជ្ជសា គឺជាបញ្ហាធំបងពុតនៅក្នុងប្រទេសកម្ពុជាដូច្នេះហើយប្រទេសជប៉ុនក៏បាននឹងកំពុងដងការ control ឬខិតខំការនេះផងដែរចាប់តាំងពីដາມឆ្នាំមុនជប៉ុនបានផ្តល់ចំនួនអស់សំណុំប្រមាណ60លានដុល្លារសហរដ្ឋអាមេរិកដើម្បីដកឬការពកតគងចំនួនសងក្របមួយទាំចាប់បានពីការបដិវត្តន៍នូវសិទ្ធិការពីការជលង ទ <rium> ិញជាមរបស់មកនឹងសំរិទ្ធបំភៈកាភីគ្រួមកាធូអៃប្រសាឡង់ណូម onti <Dante> pet បងអាយកាច់សិមរិយាបនឹងកាប្រកកងអពកោវិជ្ជសាទិញជារត្យូមសំក្រុសប៊ុនទួននឹងអពកោទ្រូតប៊ីណិតកាំរិះម៉ៃអិចជាតាំងលើក២នេះទៀតប្រទេសជប៉ុនបានបរិជាកតវីកាប្រមាណ២០០នៀលដុល្លារសហរដ្ឋអាមេរិក នៅកូបាក់សស៊ីលីតីតាមបីខំត្រូលដល់ការឆែកចៃវ៉ាក់សិននៅក្នុងប្រទេសដែលមានតម្រូវការរួមតាមប្រទេសកម្ពុជាផងដែរយានដល់ហើយថាវ៉ាក់សិន AstraZeneca ប្រហែល32,000ដូសបានមកដល់ប្រទេសកម្ពុជារួចទៅហើយតាមរាជកូបាក់សស៊ីលីតីឲ្យយើងនៅតែមានបំណងបន្តការគ្រប់គ្រងបែបនេះ លុបពីនេះទៅទៀតតាមបីគមត្រូវដលកាច័ប័កសានៅកម្ពុជាច្បងគោបានដលឲ្យអង្គការយូនីសេតនៅអបគរេក្សាភិបត្រជាតិគេហៅអង់គ្លេសថា code change នឹងជំនួយបច្ចេកទេសដែលមានទឹកប្រាក់ប្រមាណ1លានដុល្លារសហរដ្ឋអាមេរិកយើងក៏កំពុងពិចារណាលើការបដិអបគរេក្សាភិបត្រជាតិ cord chain tham project on ka jaika phon dai man taep po no pol pa po nei kom ko bit to prom bo ni ban chet atipol yang khlam to song kom neung setaket de bo protei kampuchea hai jepong ko ban bodol chumnoy pontuan tie pra kamchey dai mien tomhom tik pra ប្រមាណពីរយ12.7លានដុល្លារសហរដ្ឋអាមេរិកដល់កម្ពុជាតំប ाइस ដែលសកល mapset តែនឹងសំគមឡងវិញនឹងបដងជាសិចប្រដកជុនក្រេក្រជាដាំប្រទេសជប៉ុន ន <C da> ឹងបន្ត <Christopher> គ <hid> ាំទ <organizational> <sa> ្រដល់កិច្ចកិច្ច compromise របស់រដ្ឋាភិបាលកម្ពុជាលើវិស័យសេមសេនទីបំលងសំណើមកការគិតវិក្កាមរបស់រដ្ឋាភិបាលកម្ពុជានូវទឹកជឿជាក់ទីគេបាទហើយសំណួរជាហៃសំណួរជាបន្តគឺទទួលទៅនឹង តើទំនាក់ទំនងកម្ពុជានិងជប៉ុននឹងមានអ្វីដែលជាកូដដ៏សំខាន់បន្ថែមទៀតដើម្បីសមស្របជាមួយនឹងកូដដៃរបស់កម្ពុជានៅក្នុងកូនយុទ្ធសាស្ត្រកម្ពុជា2050 អពង្រិកនៅទំ្នាក់តំងក៏ដូចជាធ្វើយ៉ាងម៉េចឲ្យប្រទេសកម្ពុជាអាចក្លាយជាប្រទេសមួយមានចំនួនមនុស្សមំកម្រិតខ្ពស់ឬក៏មានជីវភាពកាន់តែប្រសើរឡើងចាស់ក្នុងនាមអាយដាមជាអាយកតទូតថាតើអាយដាមមានទស្សនវិស័យយ៉ាងម៉េចដែរចាស់ចាស់ Yes អ <ted> នុគំនិតគឺជាគូលេខ30នៃកា47លេខឬខេព្រមព្រៀងទីក្រុមប៉ារីសដែលបានបញ្ចប់សមក្រៀងស៊ីបងនៅកម្ពុជាជាលក្ខណៈអន្តរជាតិពន្តែបើគិតពីរបប Micro Home និងសម័យសង្គ្រាមស៊ីបងជាបន្ទោបន្ទោបប្រទេសកម្ពុជាមានការអភិវឌ្ឍគួរឲ្យកត់សម្គាល់ឬវិស័យនានាក្នុងរយៈពេល20ទៅ30ឆ្នាំចុងក្រោយមកនេះ ខ្ញុំសូមកត់សរស័ព្ទចំពោះកិច្ចគម្រោងប្រៃរបស់ Project ជាងកម្ពុជាទាំងអស់បច្ចុប្បន្នផលិតផលក្នុងស្រុកសរុប GDP សម្រាប់មនុស្សម្នាក់នៅកម្ពុជាមានចំនួនប្រហែល1650ដុល្លារសហរដ្ឋអាមេរិកចំនួននេះគឺប្រហាក់ប្រហែលស្មើនឹងផលិតផលក្នុងស្រុកសរុប GDP សម្រាប់ម្នាក់ម្នាក់នៅប្រទេសជប៉ុនក្នុងឆ្នាំ1973ដែលជាស្ម័យជប៉ុនមានកំណើនសេដ្ឋកិច្ចខ្ពស់នៅពេលនៅប្រទេសជប៉ុនអាចនឹងដូចប្រទេសកម្ពុជាសព្វថ្ងៃគោសម្រាប់បាននៅកំណើនខ្ពស់ប៉ុណ្ណោះប៉ុន្តែស្រងស្រូបពេចជាមួយគ្នាគោមានបញ្ហាផ្សេងផ្សេងក្នុងប៉ុនក្លាំង យឺមមានបញ្ហាច្រើនតែត្រូវជំនះដោយជាបញ្ហាបរិទ្ធកកស្ទះច្រាជោគក្រតុណៈច្រាជោគនឿនពីងាយរងគ្រោះពីគ្រោះមហន្តរាយជាដំណមប្រទេសជប៉ុនក៏បានយកជំនះបញ្ហាទាំងនោះឲ្យបានក្លាយជាប្រទេសអភិវឌ្ឍន៍ ទិច្ ਨੇ នំបៃអីប្រតិកម្មជាអភិវឌ្ឍនឹងសម្រាប់បានកោលដៅរបស់គ្រួងបំតាមទៀតចាំវិជ្ជាត្រជំនះបញ្ហាផ្សេងផ្សេងក្នុងសង្គមស្របតាមចកកវិស័យកម្ពុជាឆ្នាំ2050ប្រតិចព័ន្ធបាននឹងកម្ពុម្ពផ្ដលការ control កម្ពុជានៅក្នុងវិស័យជាច្រងដូចជាការរៀបចំហេដ្ឋារចនាសម្ព័ន្ធ កាកៃលុំអូប៉ារីកាទ ੁਰ កេកាទបុអៃប្រសាឡងនៅជីវភិបរកនៅរបបប្រជាជិមកាបន្ទុកបន្ទាល់ទុនធិមនុនឹងកាបង្រឹងប្រព័ន្ធច្បាប់ព្រមទាំងអភិបាលកិច្ចល្អឲ្យប្រទេសជប៉ុនណោតែមបំនាំបន្ទោខントរដល់វិស័យទាំងនេះតាមបៃអៃប្រទេសកម្ពុជាយោស្ញះបញ្ហាទាំងនេះ ទិញហោតាតូនតំណបញហាដូចជាបញហាប៉ារីតនឹងៀបងងីរងគ្រុ២គ្រុបមហាត្រាយចាប់តាម២ខែមករាឆ្នាំនេះយើងបានចាប់ផ្ដើមនៅគម្រោងកិច្ចសហប្រតិបត្តិការបច្ចេកកទេសដែលមានទំហំទຶកប្រាក់៣ឌីនដុល្លារសហរដ្ឋអាមេរិកសម្រាប់ការគ្រប់គ្រងសម្ារ am ប្លាស្ទិកក្នុងសមុទ្រ តោអ៊ីសាហាកាជាមួយអនកយ UNDP 1.4រិតាហើយនៅខែឧសភាឆ្នាំនេះយើងនឹងចាប់បានការសានសុងរងចាស់ប្រព្រឹត្តកម្មប្រព័ន្ធទឹកកកវក dumbongke បងអស់នៅរាទីនេះខ្ញុំពេញដែលចំណាយទឹកប្រាក់25លានដុល្លារសហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ2002 នឹងបាននឹងកំពុងអនុវត្តគម្រោងការពៀទឹកចំណងនឹងកែលម្អប្រព័ន្ធ Prolile Lu នៅរាជធានីភ្នំពេញដែលចំណាយទឹកប្រាក់សរុបចំនួន112លានដុល្លារសហរដ្ឋអាមេរិកឲ្យបច្ចុប្បន្នការតាម Samsung ដំណាក់កាលទី4កំពុងដំណើរការ លទ្ធផលនេះទីនៅពេលដែលការសង្សងអាក្យ componte មានការកំឡាំងនៅក្នុងដំបងទីក្រុងយើងក៏ compone control ដល់ការៀបចំច្បាប់នូវបញ្ញត្តិតាមបីធានាសុវត្ថិភាពនៅក្នុងអាក្យ componte ទាំងនេះក្រំតែជាឧទាហរណ៍មួយចំនួនប៉ុណ្ណោះ បន្តនៅក្នុងវិស័យផ្សេងផ្សេងអ្នកជំនាញជប៉ុនបានមកប្រតិកម្មជៀសឲ្យបានត្រូវការជាមួយប្រជាជនកម្ពុជាលើវិស័យផ្សេងផ្សេងនេះសម្រាប់ខិតសហប្រធបត្តិការសេតកែរបស់ជប៉ុននិងកំពុងគាំទ្រដល់ការអភិវឌ្ឍប្រទេសកម្ពុជាបន្តមកទៀតប្រទេសជប៉ុនមានបំណងបន្តសហប្រធបត្តិការជាមួយកម្ពុជាដើម្បីប្រាស្រ័យបオフィスរបស់ខ្លួនដែលបានចរងកាត់កំណាម បាននិយាយពីផ្នែកនៃវាយវិញតាមបីគំតរដល់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យរបស់កម្ពុជាយើងបានរៀបចំគណៈកម្មាធិការអន្តរជាតិអ្នកដែលមានវៃក្មេងឲ្យមានចំណាប់អារម្មណ៍ទៅលើនយោបាយនៅកម្ពុជាចំនួន៤ដងរួចមកហើយដើម្បីចាក់ទុព្ទដល់សាគិការបោះជំនួយជំនួយលើមូលដ្ឋានរបស់ប្រទេសជប៉ុន និងបងកាតមានការពីពីខ្សាផ្សេងផ្សេងជាមួយនយោបាយរបស់ប្រទេសជប៉ុនតោវិសាប្រទេសជប៉ុនជាប្រតិមួយដែលទុនទានមានកកប័កកាតទុច្ចិនប្រទេសជប៉ុនបានបដអតកា YouTube តាក់ឬការអភិវឌ្ឍទុនទានមួយនេះជាយឺមកហើយតាមបៃអោយប្រទេសកម្ពុជាមានការអភិវឌ្ឍបន្តតាមទៀតចំពោះតូឆ្នាំ2050 ការអភិវឌ្ឍន៍ទុនធម៌សម្រាប់ protect ជាតិធម៌គឺជាកិច្ចការមួយដ៏មានសារៈសំខាន់ឥឡូវនេះគឺគួរឲ្យសោកស្ដាយចំពោះការផ្ទុះការប្រដ োধ ប្រជាជនដោយសារកូវីដ19បន្ទាយនៅពេលការរីករាលដាលនៃកូវីដ19 3-4ចុចយឺនឹមពន្តការប្រដ োধ ប្រជាជនរបស់ប្រទេសតាមពីក្រោយវិញ នឹងបន្តគាត់ដល់ការអភិវឌ្ឍទន្ទឹមដែរមិនអាករបស់សម្រាប់ការអភិវឌ្ឍយ៉ាងទូលំទូលាយរបស់ប្រទេសកម្ពុជាខ្ញុំដែរជួយទៅស្ទិទីたいと思いますねសិកជសិកយាចាអាចចុងរាយថាតាអាចដល់មានអ្វីចង់បន្ថែមទៀតទេចា គលមុននេះខ្ញុំបានរាយការណ៍ដូចដែលបាននិយាយថាប្រទេសកម្ពុជានិងប្រទេសជប៉ុនមានទំនាក់ទំនងសម្បទានយូរអង្វែងមកហើយប្រទេសកម្ពុជាបានជំនះពីបល្បាក់និងសម្ឡេងបានក្នុងការអភិវឌ្ឍន៍នាពេលបច្ចុប្បន្ននេះទោះជាខ្ញុំពុទ្ធជាមានទំនាក់ទំនងពីប្នះដែរប្រទេសជប៉ុនដែលបានរួមចំណែកដល់ការអភិវឌ្ឍន៍នេះ ឈ្មោះនេះគឺជាគូលេខទី30នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយឈ្មោះសំខាន់សំខាន់នឹងបន្ទោដូចជាការបោះឈ្មោះធំធំនៃក្រមសម្រាប់ឈ្មោះក្រៅនិងឈ្មោះក្រៅមួយទៀតហើយឈ្មោះក្រៅមួយទៀតក៏ជាឈ្មោះអនុសាសន៍ពិសេសនៃគូលេខទី70នៃចំណងមិត្តភាពរវាងជប៉ុននិងកម្ពុជាថ្មីថ្មីនេះ មិនថានៅប្រទេសជប៉ុនឬនៅពិភពលោកនៅពេលដែលកិច្ចប្រជុំពីប្រទេសកម្ពុជាគឺត្រូវបានកិច្ចសង្កត់ធ្ងំលើភាពស្និទ្ធស្នាលនៃទំនាក់ទំនងរបស់ប្រទេសកម្ពុជានឹងប្រទេសចិនប៉ុន្តែខ្ញុំបានដានថាសម្តេចហ៊ុនសែននាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាប្រទេសកម្ពុជាគឺចូលឬកលការការទូតជាមួយគ្រប់ប្រទេសទាំងអស់ នៅប bon bon ្រទេសដែរប្រតិកម្មជារៀកសាបានដំណ្នាក់ដំណងប្រកបដែរតូលៀបល្អជាមួយប្រទេសក្របទេសនឹងបន្តការអភិបាលបំតាមទីតប្រទេសជប៉ុននៅតែបន្តទូកាជាមីប្រតិកម្មក្នុងនាមជាមកចាស់លើកពីនេះទៀតនៅឈរមាសទី2ឆ្នាំនេះកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបក្រុង விய បចំឡៅដោយប្រទេសកម្ពុជា H.N.M. ក្រៃគឺជាឆ្នាំដែលសំខាន់ដល់ប្រទេសកម្ពុជាប្រទេសប៊ូជេប្រទាននៃអាស៊ានប្រទេសជប៉ុនមានបំណងបង្កើតកិច្ចសហការជាមួយកម្ពុជាដើម្បីឲ្យប្រទេសកម្ពុជាដាល់ទូនីតិណោះដោយជោគជ័យហើយជប៉ុននៅតែគិតគំ pon time tiat dam bai bong kan ka plak prod khnie mon tram tai rubian ngrot apibao pon nok te time tiang rubian proche chon chon pon num kam che pon tae Yes on my អង្គការតទស្សនីយជនផងដែរដែលតែងតែចំណាយពេលទស្សនារកកម្មវិធីកម្ពុជា2050របស់យើងខ្ញុំផងដែរហើយនៅក្នុងអង្គការនេះផងដែរក៏សូមថ្លែងអំណរគុណដល់អាយឥដ ਾਮ អាយករាជទូត ប្រទេសជប៉ុនប្រចាំនៅកម្ពុជាដែលបានដាក់ផ្តល់ឱកាសព្រោះជាផ្តល់ពេលវេលាដ៏មានលំដាប់នៅក្នុងស្ថានភាពនៃវិបត្តិ COVID ដល់ប្រដមអសម្ភារតាមវីដេអូស៊ូមរបស់យើងខ្ញុំផងដែរចាក់ក៏សូមអញ្ជើញព័ត៌ដល់អាយ៉ដាំឲ្យជួបតាមសํานักរដ្ឋសុខភាពល្អនិងជោគជ័យរដ្ឋភិរិយកម្មផងដែរចាក់ឲ្យក៏សូមអញ្ជើញព័តដល់បងប្អូនទូតជនជាពិសេសគឺប្រជាពលរដ្ឋកម្ពុជាឲ្យរួចផុតទុកជាពិសេសគឺសុខភាព អឺចេះផុតពីជំងឺកូវីដ19នេះទាំងអស់គ្នាហើយយើងរួមដៃគ្នាដើម្បីធ្វើយ៉ាងម៉េចដើម្បីប្រយុទ្ធប្រឆាំងអឺឲ្យវិមាសនៅវិកកូវីដនេះចេញពីប្រទេសកម្ពុជារបស់យើងក្នុងពេលឆាប់ឆាប់នេះផងដែរចាសសូមជួនពរអ្នកទាំងអស់ជួបតែសំណាងល្អគ្រប់គ្នាសូមអរគុណនិងសូមគ្រប់លីចាសសូមអរគុណ